សភៅគណិតវិទ្យាទាំង3ក្បាលសម្រាប់សិស្សថ្នាក់ទី12សម្រាប់សិស្សប្អូនណាដែលគាត់ចូលរៀនវិញចូលថ្នាក់ទី12ហើយត្រូវប្រឡងបាក់ឌុបទៀតហើយកំពុងរកសភៅរៀនគឺអាចមើលវីដេអូនេះបានអ្នកនរគ្នាមានទាំងថ្នាក់សង្គមមានទាំងថ្នាក់វិទ្យាសាស្ត្រពិតហើយកុំភ្លេចមួយឲ្យដល់ចប់ផងព្រោះខ្ញុំនឹងចែកសភៅ3ក្បាលនេះអញ្ចឹងអ្នកនរគ្នាដឹងហើយថាគណិតវិទ្យាគឺជាមុខវិជ្ជាមួយដែលពិបាកជាងគេក្នុងចំណោមមុខវិជ្ជាទាំងអស់ខ្ញុំក៏គិតថាអញ្ចឹងដែរគណិតវិទ្យាគឺជាមុខវិជ្ជាមួយដែលពិបាកជាងគេនៅក្នុងចំណោមមុខវិជ្ជាផ្សេងប៉ុន្តែវាមានបន្ទុកច្រើនអ្នកនរគ្នាទោះបីវាពិបាកមែនប៉ុន្តែអត់ប្រកាសថាយើងអត់អាចហ៊ានប្រកែទៅលើវាបានទេបើសិនជាអ្នកនរគ្នាដឹងកលឹះមួយចំនួននៅក្នុងការរៀនគណិតគឺវានឹងជួយធ្វើឲ្យការរៀនរបស់យើងគឺប្រកែជាងមុនដឹងនៅក្នុងកលឹះនៅក្នុងការរៀនគណិតវិទ្យាគឺទី1ហ្មងអ្នកនរគ្នាត្រូវមានសភៅរូបមន្តនិងសភៅលំហាត់និងសភៅកម្រងវិញ្ញាសាអ្នកនរគ្នាហើយវីដេអូនេះខ្ញុំនឹងមកណែនាំសភៅកម្រងវិញ្ញាសាទៅកាន់អ្នកនរគ្នាហើយនេះគឺជាសភៅកម្រងវិញ្ញាសាសម្រាប់សិស្សវិទ្យាសាស្ត្រពិតអ្នកនរគ្នាអញ្ចឹងគឺវាមានរហូតដល់12វិញ្ញាសាហើយរហូតដល់280ទំព័រអ្នកនរគ្នាអញ្ចឹងកម្រាស់នេះគួរសមដែរគឺវាអាចធ្វើឲ្យយើងចេះច្រើនលំហាត់ដែរអ្នកនរគ្នាព្រោះនៅក្នុងវិញ្ញាសាមួយគឺមានច្រើនលំហាត់ហើយយើងប្រើពេល2ម៉ោងទៅ2ម៉ោងកន្លះក្នុងការធ្វើវិញ្ញាសាមួយអ្នកនរគ្នាដូចទៅនឹងយើងប្រឡងបាក់ឌុបអញ្ចឹងជាមួយនឹងសភៅនេះគឺសម្រាប់វិទ្យាសាស្ត្រសង្គមអ្នកនរគ្នាអញ្ចឹងយើងរៀនសង្គមគឺយើងត្រូវមានប្រឡងមុខវិជ្ជាគណិតដូចគ្នាអញ្ចឹងអ្នកគ្នាអាចយើងត្រូវរៀនគណិតឲ្យបានល្អមកឈុំឲ្យយើងចេះដោះស្រាយលំហាត់មើលអ្នកនរគ្នាមិនចាំបាច់បកកាយទេប៉ុន្តែលំហាត់មកចំនួនអ្នកនរគ្នាអាចធ្វើបានអញ្ចឹងទៅដូច limit ទូអីទៅយើងអាចដោះស្រាយបានអ្នកនរគ្នាអញ្ចឹងអានេះគឺជាសភៅសម្រាប់អ្នកទាំងអស់គ្នាអាចយកទៅរៀនបានយើងយកទៅមើលធ្វើតាមបានអ្នកនរគ្នាមានទាំងប្រធានមានទាំងកំណែឲ្យយើងមើលអញ្ចឹងគឺងាយស្រួលមែនតើយើងអាចមើលធ្វើតាមលំហាត់មួយបានទោះបីជាយើងអត់ចេះក៏យើងអាចទិញសភៅនេះយកទៅរៀនបានដែរអ្នកនរគ្នាហើយអ្វីដែលពិសេសគឺសភៅ2នេះគឺមានគ្រប់មេរៀននៅក្នុងទាំងអស់តែម្ដងអ្នកនរគ្នាគឺគេបូកបញ្ចូលតាំងពីមេរៀនដំបូងរហូតដល់មេរៀនចុងក្រោយថ្នាក់ទី12គឺសម្រាប់ស្តង់ដារប្រឡងបាក់ឌុបតែម្ដងហើយសភៅចុងក្រោយនេះគឺសភៅកម្រងលំហាត់និងដំណោះស្រាយអ្នកនរគ្នាគឺមានរហូតដល់400ទំព័រជាងហើយមានរាប់ពាន់លំហាត់តែម្ដងនៅក្នុងនេះអ្នកនរគ្នាគ្រប់មេរៀននៅក្នុងថ្នាក់ទី12ហ្មងហើយសភៅនេះមិនមែនត្រឹមតែត្រៀមប្រឡងបាក់ឌុបទេគឺយើងអាចយកទៅប្រឡងត្រៀមខ្លួនក្នុងការប្រឡងសិស្សបកែឬក៏ប្រឡងគួរបញ្ចេញផ្សេងៗបានទៀតអ្នកនរគ្នាដោយសារតែវាមានលំហាត់ច្រើនមែនតើវាអាចនឹងលើសស្តង់ដារបាក់ឌុបទៀតក៏ថាបានដែរដោយសារតែគឺដូចខ្ញុំនិយាយចឹងអ្នកគ្នាលំហាត់ច្រើនមែនតើហើយសភៅក៏ក្រាស់ដែររហូតដល់400ទំព័រហើយបើសិនជាអ្នកគ្នាចង់បានជាមួយសភៅទាំង3ក្បាលនេះគឺអាចរកទិញនៅបណ្ណាគារបាក់ឌុបថតច្រឡំបានអ្នកនរគ្នាអាចធ្វើការទៅទិញផ្ទាល់ដល់ហាងក៏បានឬក៏យើងធ្វើការកម្មង់អនឡាញតាមរយៈ page បណ្ណាគារបាក់ឌុបថតច្រឡំក៏បានដែរចឹងលក្ខខណ្ឌសម្រាប់លេង giveaway គឺអ្នកនរគ្នា comment សភៅទៅអ្នកនរគ្នាចង់បានមានផ្នែកវិទ្យាសាស្ត្រនិងផ្នែកសង្គមនិងសភៅលំហាត់នេះអ្នកនរគ្នាហើយ comment មូលហេតុថាដែលបានជាអ្នកគ្នាចង់បានសភៅនេះ complete mention ឬក៏ repost វីដេអូនេះផងអ្នកនរគ្នាបាយបាយ